ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាមួយខ្ញុំម្ដងទៀតដល់យុគបាយឆាអញ្ចឹងថ្ងៃហ្នឹងយើងមានគិនបទនិយាយមួយដែលតកតទៅនឹងបងស្រីសុកលីនគាត់ជាតារាល្បីឈ្មោះម្នាក់នៅក្នុង social media ឬក្នុងប្រព័ន្ធអ៊ីនធឺណិតដែរអញ្ចឹងគាត់បាននិយាយថាតើមានប្រាក់ខែ500បានគួរយកប្រពន្ធឬក៏មានប្រាក់ខែ500បានគួរយកគ្រួសារអញ្ចឹងទៅសម្រាប់ពីច្រើនក៏ផ្ដោតទៅលើប្រុសប្រុសការនិយាយរបស់គាត់បែបហ្នឹង គាត់ថាគាត់ថាបើយើងមានប្រាក់ខែត្រឹម500យើងអាចចំណាយទៅលើបងតែជួលបងអីចំណាយចំណូលទឹកភ្លើងអីចឹងទៅចាយវីឬក៏បងធនាគារអីចឹងទៅឬក៏បងមលុះអីផ្សេងផ្សេងៗដែលយើងត្រូវការចំណាយតែគាត់និយាយផ្ដោតទៅលើមនុស្សប្រុសបើយើងមានលុយប៉ុណ្ណឹងយើងអាចយកប្រពន្ធទេតែសម្រាប់ខ្ញុំវិញខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនទាំងគ្នាថាយើងមើលឃើញហើយនៅក្នុងសង្គមយើងបច្ចុប្បន្នប្រទេសយើងគឺកំពុងអភិវឌ្ឍហើយអ្នកមានក៏តិចជាងអ្នកក្រដែរជាពិសេសគឺពុកម៉ែបងប្អូនទាំងអស់គ្នាមានប្រាក់ខែជាមធ្យមមានចំនួន250ដុល្លារទៅ300ហ្នឹងជាមធ្យមអ្នកនរគ្នាមានអ្នកខ្លះទៀបជាងហ្នឹងផងអ្នកខ្លះទៀបត្រឹម180ប្រាក់ខែគាត់ធ្វើលក្ខណៈ part time ធ្វើអត់ពេញម៉ោងអញ្ចឹងអ្នកនរគ្នាហើយមួយវិញទៀតយើងមានប្រាក់ខែចាប់ពី300 1500ទៅ2000មានណាតែវាមានភាគតិចមែនតើតែភាគច្រើនដូចខ្ញុំបានបញ្ជាក់ប្រាប់អ្នកនេះគឺពី250ដុល្លារទៅ350ដុល្លារឬក៏ពី250ដុល្លារទៅ300អញ្ចឹងទៅ300ជាងអញ្ចឹងទៅរោងចក្រ300 300ជាង400អញ្ចឹងទៅហើយជាមធ្យមរោងចក្រប្រាក់ខែគោលគឺ210តែអាចនឹងឡើងតាមនឹងទៀតតាមសភាវៈជាក់ស្ដែងអញ្ចឹងប៉ុន្តែខ្ញុំគិតថាវាមិនគួរនិយាយបែបហ្នឹងដោយសារបើយើងនិយាយហ្នឹងដូចពិបាកចិត្តទឹកចិត្តដល់មនុស្សប្រុសអញ្ចឹងគាត់ថាតមានលុយច្រើនមានគ្រួសារហ្នឹងសម្រាប់ជាការគិតឃើញមកគាត់ចំពោះមនុស្សប្រុសដែលគាត់ចង់បានអាហ្នឹងរឿងគាត់ក៏ត្រូវប៉ុន្តែសម្រាប់យើងទាំងអស់នេះយើងត្រូវគិតមើលថាអឺប្រជាជនយើងភាគច្រើនគឺគាត់មានគ្រួសារទោះបីជាគាត់មិនមានលទ្ធភាពច្រើនប្រាក់ខែច្រើនរហូតដល់រាប់ពាន់ឬក៏4 500ក៏ដោយទោះបីបងបងគាត់ធ្វើសំណងក៏គាត់មានប្រពន្ធមានកងគាត់អាចចិញ្ចឹមគ្រួសារគាត់រស់ទោះបីខ្លះមិនបានធូរធារប៉ុន្តែគាត់អាចចិញ្ចឹមបានមករស់ស្រួលគ្រួសាររបស់គាត់អត់ពាក់គេចឹងទៅឬក៏គាត់អាចអឺផ្គត់ផ្គង់ជីវភាពគាត់បានសម្របសម្រួលទៅតាមថ្ងៃដែលគាត់អាចរកបានហ្នឹងទៅអញ្ចឹងយើងគិតថាការនិយាយរបស់គាត់គឺមិនត្រូវទាំងអស់ហើយត្រូវភាគតិចទៅលើគាត់ដែលចង់បានបរិសដែលយេមានប្រាក់ខែច្រើនសម្រាប់មកជួយសម្រួលដល់គាត់អញ្ចឹងទៅឬក៏គាត់និយាយបដោតទៅលើអ្នកដែលបរិសដែលគាត់មានលុយអញ្ចឹងទៅមានប្រាក់ខែច្រើនគួរមានទំនួលខុសត្រូវទៅលើនារីដែលស្អាតស្អាតដូចជាគាត់ដែលនារីដែលហៃសូចាយវាច្រើនអីច្រើនចំណាយច្រើនអីចឹងទៅយ៉ាអញ្ចឹងគឺយើងមិនអាចត្រូវទាំងអស់ទេហើយយើងឃើញពីច្រើនគឺគ្រួសារដែលគាត់មានប្តីប្រពន្ធគឺប្រាក់ខែជាមធ្យមរបស់គាត់គឺ200 300ក៏ឬក៏400អញ្ចឹងឬក៏ខ្លះមាន500អញ្ចឹងទៅដូចតែគាត់និយាយប៉ុន្តែថា500ពីច្រើនគឺគេចិញ្ចឹមប្រពន្ធកូនគាត់រស់ហើយភាសាគាត់មានភេទចំណាយចំណូលរបស់គាត់ជាប្រចាំថ្ងៃជាវិធីរបស់គាត់អញ្ចឹងទៅចឹងខ្ញុំយ៉ាក់ស្ដែងអញ្ចឹងប្រាក់ខែខ្ញុំកាលខ្ញុំដាក់អីវ៉ាន់ដូចបាន300ទេបើឥឡូវប្រាក់ខែថា140ទេណាពុកម៉ែបងប្អូនសម្រាប់ចំណុចមួយទៀតគឺសម្រាប់ខ្ញុំតែម្ដងខ្ញុំចង់បានមនុស្សស្រីណាដែលយេ50 50បងប្អូនគាត់ក៏ស្រឡាញ់បងប្អូនយើងក៏ស្រឡាញ់យើងបងប្អូនយើងយើងស្រឡាញ់បងប្អូនក៏ស្រឡាញ់ចង់បាន50 50ដូចគ្នាអត់ចង់បានលំអៀងខ្ញុំឃើញពីច្រើនគឺលំអៀងទៅខាងស្រីទាំងអស់ហ្មងខ្ញុំមិនចេះនិយាយខ្ញុំឃើញជាក់ស្ដែងហ្មងកម្រណាស់ដែលខាងកូនភាសាប្រុសទៅឆ្លោះគ្នាមួយម៉ែក្មេកភាគតិចភាគច្រើនគឺកូនភាសាស្រីគឺអត់ត្រូវគ្នាមួយម៉ែក្មេកហ្មងចំណុចគឺអញ្ចឹងពេលខ្លះគឺម៉ែក្មេកគឺអត់ល្អមែនតែពេលខ្លះទៀតម៉ែក្មេកគឺល្អល្អណាស់តែគឺកូនភាសាទេដែលអត់ត្រូវមួយម៉ែហើយភាគច្រើនគឺនិយាយមួយប្តីនិយាយអញ្ចឹងទៅឲ្យអត់ត្រូវគ្នាមួយម៉ែក្មេករហូតដល់គាត់ទៅនៅផ្ទះផ្សេងៗគ្នាអញ្ចឹងទៅតែបើខ្ញុំដូចរដូវអញ្ចឹងខ្ញុំជាមនុស្សមួយដែលគិតថាមិនល្អណាស់ណាគឺសមរម្យហើយប្រពន្ធដែលខ្ញុំចង់បានគឺចេះស្រឡាញ់ម៉ែខ្ញុំខ្លាំងស្រឡាញ់បងប្អូនខ្ញុំខ្ញុំក៏ស្រឡាញ់បងប្អូនគាត់អាហ្នឹងជាអ្វីយើងចង់បានអញ្ចឹងរឿងតកតងនឹងប្រាក់ខែ500ដុល្លារនេះវាជាន់ទៅជារឿងដែលយើងមិនទាន់កើតជាប្តីប្រពន្ធទេគ្រាន់ជារឿងមួយដែលបងសុលិនក៏បានលើកឡើងសម្រាប់ថែប្រកុំភេមនុស្សព្រោះគាត់ចូលចិត្តអាហ្នឹងត្រូវបកគាត់តែសម្រាប់យើងយើងគិតមើលខ្លួនឯងទៅប្រាក់ខែប្រហែលក៏បានដែរសំខាន់ឲ្យយើងស្រឡាញ់គ្នារស់នៅមនុស្សចុះសម្រងគ្នាមានសុភមង្គលគឺល្អណាស់ហើយអញ្ចឹងអរគុណអ្នកទាំងអស់គ្នា។